បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel Cambo C&E ថ្មីម្ដងទៀតបាទថ្ងៃនេះខ្ញុំមានវីដេអូមួយដែលចង់ចែកម្លែកជូនទៅកាន់បងប្អូនទាំងគ្នាទាក់ទងទៅនឹងរបៀបក្នុងការចាក់បេតុងសសរដើម្បីកាត់បន្ថយនៅអត្រានៃការស្អុយណាបាទជាទៅនៅបញ្ហានៅការឋានទាក់ទងទៅនឹងការចាក់បេតុងសសរគឺតែងតែប្រទះទៅនឹងការស្អុយណាហើយជាទៅនៅពេលដែលស្អុយហើយយើងប្រើវិធីមួយគឺយើងធ្វើការជួសជុលឬក៏បើសិនជាការកម្រិតនៃការស្អុយកាន់តែខ្លាំងយើងអាចនឹងវាយសសរនឹងចោលណាបាទវាយសសរហើយយើងចាក់ឡើងវិញអញ្ចឹងដើម្បីជៀសវាងនៅប្រការទាំងនោះកើតឡើងយើងត្រូវតាមដានវីដេអូនេះបងប្អូនខ្ញុំនឹងធ្វើការចែកម្លែកនៅកន្លឹះមួយដែលកន្លឹះហ្នឹងគឺខ្ញុំគិតថាវាពិតជាមានសារៈសំខាន់មែនទែនដោយសារតែមានការអនុវត្តជាច្រើននៅលើពិភពលោកក៏ដូចជាក្នុងបច្ចេកទេសសំណង់គឺគេ recommend ឲ្យយើងបាទឲ្យយើងអនុវត្តតាមវិធីហ្នឹងផងដែរណាដែលឡែកតែស្រុកខ្មែរយើងទេមិនសូវមានអ្នកអនុវត្តណាបាទមិនសូវមានការអនុវត្តច្រើនទាក់ទងទៅនឹងវិធីហ្នឹងហើយដោយសារតែពួកគាត់គិតថាវាមានភាពលំបាកបាទប៉ុន្តែបើសិនយើងគិតពីគុណសម្បត្តិរបស់វាគឺវាមិនលំបាកអីណាទេហើយបើយើងនៅពេលដែលបើសិនជាយើងអត់ធ្វើតាមវិធីហ្នឹងទេនៅពេលដែលយើងចាក់បេតុងទៅស្អុយគឺយើងត្រូវចំណាយពេលមកជួសជុលបាទហើយធ្វើឲ្យគុណភាពបេតុងរបស់យើងក៏វាមិនបានដូចទៅនឹងគុណភាពបេតុងដែលយើងចាក់នៅក្នុងសាច់តែមួយផងដែរដោយសារតែយើងយកមកជួសជុលគឺបេតុងរបស់យើងមានមួយចាស់មួយថ្មីអញ្ចឹងហើយគុណភាពរបស់បេតុងយើងក៏ប្រែប្រួលទៅតាមនឹងផងដែរណាបាទអញ្ចឹងហើយថ្ងៃនេះខ្ញុំនឹងចែកម្លែកជូនទាំងអស់គ្នាហើយសង្ឃឹមថាវាគឺជាចំណេះដឹងមួយអាចផ្ដល់ឲ្យបងប្អូនយកទៅអនុវត្តជាក់ស្ដែងនៅក្នុងការអនុវត្តនៅក្នុងផ្នែកសំណង់របស់យើងបានផងដែរណាបាទប៉ុន្តែខ្ញុំមុននឹងប្រាប់នៅវិធីហ្នឹងគឺខ្ញុំសូមលើកយកមូលហេតុមួយចំនួនដែលបណ្ដាលឲ្យសសររបស់យើងហ្នឹងស្អុយណាបាទមូលហេតុខ្ញុំគិតថាមានមូលហេតុជាច្រើនបាទយើងតែងតែប្រទះទៅគឺយើងគិតមើលទៅវិភាគមើលទៅគឺមានមូលហេតុជាច្រើនដែលបណ្ដាលឲ្យបេតុងរបស់យើងស្អុយហ្នឹងណាបាទមិនមែនមានកត្តាតែមួយទេគឺអាចមានច្រើនបាទដែលកត្តាទី1គឺតាកតងទៅនឹងចំនួនដែកណាបាទចំនួនដែកបើសិនជាចំនួនដែកបាទចំនួនដែករបស់យើងហ្នឹងកាន់តែញឹកទាំងដែកកងហើយនិងដែកមេណាបើសិនជាដែកកងរបស់យើងកាន់តែញឹកឬក៏ដែកមេរបស់យើងកាន់តែញឹកគឺធ្វើឲ្យកម្រិតនៃការចាក់បេតុងហ្នឹងបាទអត្រានៃការស្អុយគឺកើតមានឡើងកាន់តែច្រើនមកដែរណាបាទអញ្ចឹងហើយដើម្បីកាត់បន្ថយគឺយើងត្រូវអនុវត្តនៅវិធីដែលខ្ញុំនឹងប្រាប់នៅពេលបន្តិចទៀតហ្នឹងណាបាទមួយទៀតគឺតាកតងទៅនឹងបញ្ហាដែលបណ្ដាលឲ្យស្អុយដែលតែងតែបណ្ដាលឲ្យសសរការចាក់សសររបស់យើងស្អុយផងដែរគឺទី2ហ្នឹងគឺតាកតងទៅនឹងកម្ពស់របស់សសរបាទតាកតងនឹងកម្ពស់របស់សសរហ្នឹងផងដែរគឺតែងតែជាបញ្ហាចោទខ្លាំងមែនទែនបើសិនជាសសររបស់យើងកម្ពស់ចាប់ពី3ម៉ែត្រឡើងទៅរហូតដល់4ម៉ែត្រអញ្ចឹងទៅយើងចាក់តែម្ដងទៅធ្វើឲ្យសសររបស់យើងហ្នឹងគឺវាងាយនឹងស្អុយមិនអត្រានៃការស្អុយគឺកើនឡើងកាន់តែច្រើនតែម្ដងបាទហើយទី3គឺតាកតងទៅនឹង cover ណាបាទគឺស្រទាប់ការពារបេតុងរបស់យើងកាលណាតែស្រទាប់ការពារបេតុងរបស់យើងគឺកាន់តែតូចធ្វើឲ្យកម្រិតនៃការចាក់បេតុងរបស់យើងហ្នឹងការចាក់បេតុងសសររបស់យើងស្អុយហ្នឹងគឺក៏កាន់តែកើតមានឡើងច្រើនផងដែរបាទដោយសារតែថ្មរបស់យើងគឺវាអាចចូលទៅតាមប្រឡោះដែល cover របស់យើងតូចពេកដោយសារតែ cover របស់យើងតូចពេកប៉ុន្តែបើសិនជាយើងអនុវត្តនឹងការសាងសង់សសររបស់យើងដោយអនុលោមទៅតាមកូដដែលគេកំណត់ឲ្យហ្នឹងគឺវាអត់អីទេវាមិនសូវជាចោតជាបញ្ហាណាចំពោះបញ្ហាទី3ហ្នឹងណាទាក់ទងទៅនឹងស្របការពារបេតុងយើងហ្នឹងគឺ cover ហ្នឹងណាបាទហើយខ្ញុំសូមបញ្ជាក់ផងដែរនៅក្នុងរូបដែលខ្ញុំគូសនេះគឺខ្ញុំអត់បាន add ដាក់ cover ចូលទេហើយសូមបងប្អូនមេត្តាយោគយល់ផងទាក់ទងទៅនឹងបញ្ហាហ្នឹងណាខ្ញុំអត់បាន add ចូលបាទទាក់ទងបញ្ហាទី4គឺទី4ហ្នឹងគឺចំណុចទី4គឺទាក់ទងទៅនឹងកម្រិតបាទកម្រិតភាពជិតរបស់បេតុងរបស់យើងផងដែរបាទសំទោសកម្រិតភាពជិតរបស់ពុម្ពរបស់យើងផងដែរណាបើសិនជាភាពជិតពុម្ពរបស់យើងបានធ្វើបានបិទជិតល្អទាំងផ្នែកខាងក្រោមហើយនឹងផ្នែកសងខាងហ្នឹងគឺធ្វើឲ្យការចាក់បេតុងរបស់យើងគឺអត់មានហូរទឹកចេញទេអញ្ចឹងកម្រិតនៃការស្អុយក៏វាកាត់បន្ថយទៅតាមនឹងដែរណាបើសិនជាពុម្ពរបស់យើងបានបិទជិតល្អគឺបេតុងរបស់យើងចាក់ទៅអាចនឹងបានស្អាតច្រើនជាងណាបាទអញ្ចឹងចំណុចទី4ប្រការទី4បាទបញ្ហាទី4ចូលដល់បញ្ហាទី5គឺតាកតងទៅនឹងបាទរបាយនៃការលាយបេតុងរបស់យើងបើសិនជាបេតុងរបស់យើងលាយអត់បានត្រឹមត្រូវទាក់ទងទៅនឹងសមាសភាពផងដែរបើសិនជាថ្មរបស់យើងកាន់តែធំពេកគឺធ្វើឲ្យការចាក់បេតុងរបស់យើងក៏
កាត់ចាក់បេតុងរបស់សសររបស់យើងហានិភ័យនៃការស្អុយគឺកើតមានឡើងច្រើនផងដែរណាបើសិនជារបាយបេតុងរបស់យើងលាយមិនបានល្អនោះទេណាបាទហើយការលាយមិនបានសពក៏ដូចគ្នាផងដែរណាពេលដែលយើងចាក់ទៅណាបាទហើយទី6ចុងក្រោយគឺតកតងទៅនឹងការរំញ័រណាបាទការរំញ័រនឹងទៀតសោតគឺបើសិនជាយើងរំញ័រអត់បានត្រឹមត្រូវនោះទេធ្វើឲ្យបេតុងរបស់យើងហ្នឹងក៏ស្អុយតាមហ្នឹងដែរណាបាទការរំញ័រហ្នឹងបើសិនជារំញ័រខ្លាំងពេកគឺបញ្ហាដល់ពុម្ពប៉ុន្តែយើងត្រូវ make sure ថាពុម្ពរបស់យើងគឺបិទជិតយើងបកត្រឡប់ទៅក្រោយវិញគឺបញ្ហាទី4មិញហ្នឹងគឺពុម្ពរបស់យើងត្រូវតែបិទជិតហើយបន្តមកទៀតនៅពេលដែលយើងពុម្ពបិទជិតល្អយើងធ្វើការរំញ័រឲ្យបានត្រឹមត្រូវទៅធ្វើឲ្យបេតុងសសររបស់យើងក៏កាត់បន្ថយផងដែរណាបាទក៏ប៉ុន្តែយើងនៅមានចំណុចមួយនៅក្នុងចំណោមបញ្ហាទាំង5ហ្នឹងទាំង6ហ្នឹងគឺបញ្ហាមួយដែលយើងពិបាកដោះស្រាយគឺខ្ញុំគិតថាបញ្ហាកម្ពស់របស់សសរបាទដោយសារតែបញ្ហាកម្ពស់របស់សសរហ្នឹងហើយដែលធ្វើឲ្យបេតុងសសររបស់យើងចាក់ទៅគឺភាគច្រើននឹងស្អុយបាទព្រោះបញ្ហាលំញ័រយើងគ្រាន់តែលំញ័រឲ្យបានត្រឹមត្រូវទៅគឺវាបានហើយបើសិនជាយើងចាក់តែម្ដងណាប៉ុន្តែបើបញ្ហាកម្ពស់របស់សសរគឺយើងពិបាកមែនតើអញ្ចឹងហើយយើងត្រូវប្រើវិធីមួយដោះស្រាយតែយើងត្រូវចោះពុំបាទដោយសារតែយើងចាក់ដំបងចាក់តែម្ដងទាំងអស់បាទសសរចាប់ពី3ម៉ែត្រឡើងទៅគឺហានិភ័យនៃការស្អុយគឺមានកាន់តែច្រើនបាទអញ្ចឹងហើយយើងក៏លេខមកមើលពីវិធីដែលយើងត្រូវដោះស្រាយវិញគឺយើងត្រូវចោះពុម្ពណាបាទដើម្បីកាត់បន្ថយទាក់ទងទៅនឹងបញ្ហាទីប្រមាណមិញគឺបញ្ហាទី2ណាគឺកម្ពស់របស់សសរអញ្ចឹងដើម្បីកាត់បន្ថយបញ្ហាហ្នឹងគឺយើងចាក់តែម្ដងក៏ពិតមែនក៏ប៉ុន្តែយើងត្រូវប្រើវិធីមួយគឺវិធីចោះពុម្ពរបស់យើងណាបាទដែលជាទៅនៅក្នុងបច្ចេកទេសគឺគេកំណត់យក2ម៉ែត្រណាយើងឬក៏យើងយក1ម៉ែត្រកន្លះក៏បានដែរបាទប៉ុន្តែខ្ញុំគិតថាយកត្រឹម2ម៉ែត្រអីបានហើយយើងចោះពុម្ពម្ដងមកហើយយើងប៉ោះយើងចោះយើងប្រើ cover យើងប្រើ cover យើងប្រើបាទយើងប្រើនេះយើងចោះបែបនេះមកបងប្អូនទាំងអស់គ្នាយើងចោះកម្ពស់2ម៉ែត្រចេញពីខាងក្រោមមកចោះហ្នឹងចោះដើម្បីអីគេបងប្អូនគឺចោះដើម្បីញាត់ vibrator ចុះទៅក្រោមយើងអាចរំញ័របេតុងរបស់យើងបានល្អណាបាទហើយការចោះហ្នឹងគឺយើងចោះធ្វើម៉េចមកល្មមបាទមកល្មមទៅនឹង vibrator ដែលយើងអាចលោកចូលដើម្បីរំញ័របានណាបាទហើយនៅពេលដែលយើងចោះគឺយើងត្រូវប្រើគម្របវាឲ្យបានត្រឹមត្រូវយើងត្រូវធ្វើគម្របនេះគម្របរបស់ opening ដែលយើងចោះហ្នឹងណាបាទចំពោះគម្រប opening ចោះដែលយើងចោះហ្នឹងគឺយើងត្រូវប្រើឲ្យបានត្រឹមត្រូវផងដែរខ្ញុំមូនេះឲ្យមានស្នៀតដែរណាបាទអញ្ចឹងទាក់ទងទៅនឹង opening ហ្នឹងគឺយើងចោះធ្វើម៉េចមកល្មមមកបើខ្ញុំ recommend គឺដូចអ្វីដែលខ្ញុំចោះនៅក្នុងវីដេអូហ្នឹងគឺទំហំបាទខ្ញុំបើកបន្តិចសិនបាទគឺទំហំរបស់វាគឺ2តឹកគុណនឹង2តឹកកន្លះណាគឺខ្ញុំគិតថាប៉ុណ្ណឹងវាងាយស្រួលហើយបើយើងបើក opening ធំពេកគឺធ្វើឲ្យពុម្ពរបស់យើងហានិភ័យអាចវាធ្លាយអញ្ចឹងបើសិនយើងបិទអត់បានល្អណាបាទអញ្ចឹងហើយការដែលយើងចោះពុម្ពហ្នឹងគឺពិតជាមានសារៈសំខាន់មែនទែនហើយការអនុវត្តនៃការចោះពុម្ពហ្នឹងកម្ពស់រៀងរាល់2ម៉ែត្រម្ដងចំពោះការចាក់សសររៀងវែងហ្នឹងគឺគេតែងតែអនុវត្តនៅលើសកលលោកក្នុងបច្ចេកទេសសំណង់ដែលគេ recommend ផងដែរណាហើយដែលឡែកទៅស្រុកខ្មែរយើងទេពីច្រើនគឺយើងចាក់យកតែម្ដងអត់ប្រើគម្របពុម្ពហើយបញ្ហាដែលកើតមានហ្នឹងគឺបញ្ហាស្អុយបេតុងហ្នឹងតែម្ដងហើយអាងអីគឺអាងជួសជុលឡើងវិញហើយបើសិនជាយើងគិតថាការបើយើងចំណាយពេលទៅលើការចោះពុម្ពធ្វើតែម្ដងហើយបេតុងរបស់យើងបានស្អាតយើងគិតថាមួយណាមានសារៈសំខាន់ជាងណាបើយើងនិយាយពីគុណសម្បត្តិរបស់វាណាយើងធ្វើទៅបេតុងរបស់យើងស្អាតធ្វើឲ្យគុណភាពបេតុងរបស់យើងកាន់តែរឹងមាំហើយមួយទៀតគឺយើងអត់ចំណាយពេលមកជួសជុលឡើងវិញហើយអត់ចំណាយពេលទៅលើសម្ភារៈនិងកម្លាំងពលកម្មហ្នឹងទេណាបាទអញ្ចឹងហើយខ្ញុំគិតថាវិធីចោះពុម្ពបាទដោយយើងប្រើស្នៀតបាទស្នៀតបិទចិត្តដូចបែបនេះទៅគឺវាអត់មានជាបញ្ហាទេណាពេលដែលយើងចាក់បេតុងទៅគឺបញ្ហាស្អុយគឺកាត់បន្ថយគឺកាន់តែច្រើនមែនទែនណាអញ្ចឹងអត្រានៃបេតុងស្អាតរបស់យើងក៏កាន់តែល្អផងដែរណាបាទការចាក់បេតុងអញ្ចឹងក្នុងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេដោយសារតែហេតុអីបានខ្ញុំលើកយកមកនេះគឺដោយសារតែនៅស្រុកខ្មែររបស់យើងគឺកម្រមានអ្នកធ្វើការចោះពុម្ពហ្នឹងណាដោយសារតែពួកគាត់គិតថាវាលំបាកណាប៉ុន្តែបើយើងប្រៀបធៀបទៅគុណសម្បត្តិរបស់វាគឺវាមានច្រើនជាងការដែលយើងចាក់ទាំងអស់ណា
បាទអញ្ចឹងសូមអរគុណបងប្អូនអរគ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំតែពីដើមដល់ចប់ក៏ដូចជាវីដេអូផ្សេងៗបើសិនជាអត់ទាន់បានចុច Subscribe ទេជួយចុច Subscribe ម្នាក់មួយផងបាទសូមអរគុណសូមជម្រាបលា